ហើយថ្ងៃនេះគឺជាថ្ងៃទី2ហើយបងប្អូនដែលមកធ្វើតាំងញ៉ាំបាននៅវត្តស្វាយធំហើយវត្តស្វាយជ័យបងប្អូនហើយមកឈើក៏ឃើញថាផ្កានេះបងប្អូនផ្កាវាស្អាតទៅនេះបងប្អូនស្អាតណាស់នឹងជាផ្កាស្អីទេបងប្អូនវិចមកស្អាតឃើញមកស្អាតហ្មងបងប្អូនហើយមកធ្វើតាក់ជាបានហ្នឹងបងប្អូនអើយសួរចុះសួរឡើងវាថាតើតាក់ញ៉ាំបានហ្នឹងនៅសល់សុពលភាពចាប់ពី6ខែចុះមកក្រោមបងប្អូនបានអាចធ្វើបានចឹងណាខ្ញុំនៅ9ខែទៀតធ្វើអត់ទាន់បានទៀតបងប្អូនអើយអញ្ចឹងហើយខាតសហុយហើយខាតការងារទៀតបងប្អូនអើយហើយនេះគឺជាទស្សនភាពអ្នកមកធ្វើតសញ្ញាបានថ្ងៃទី2បងប្អូនថ្ងៃទី2วันนี้មកច្រើនជាងថ្ងៃទី1ទេបងប្អូនហើយនេះនាំបងប្អូនទៅមើលដើមផ្កាមិញបងប្អូនដើមផ្កាមិញហ្នឹងមើលបងប្អូនណាស្គាល់បងប្អូនហើយខ្ញុំវិញនឹងដើមផ្កាស្អីគេទេដើមធំហើយផ្កាមកស្អាតហ្មងបងប្អូនឆ្លើនេះបងប្អូនផ្កាឲ្យមកចេញមកស្អាតហ្មងមិនដឹងជាផ្កាស្អីគេបងប្អូនមានទាំងផ្លែទេបងប្អូនអើយមានទាំងផ្លែវាមូលឡើងនេះហ្មងបងដូចផ្លែខ្វិតចឹងនេះបងប្អូនផ្លែដើមស្អីគេបងប្អូនផ្លែมันមូលតណាផ្កាnóទៅថាគួរឲ្យចង់ថាតែខ្ញុំចង់ថាអត់ផ្កានៅតាមដើមនេះទេចង់ហាត់បើហាត់ទៅមកបានមកស្ដាយបាត់កោស្ដាយវាស្អាតចឹងបងប្អូននេះបានអត់នោះគេបានមិនអស់វត្តគេបានស្អាតបានតាំងតាបានស្អាតឆ្ងាញ់អីចឹងបងគេបានមកទៅឡើងគ្នាស្ងាត់អូហើយបើនិយាយពីទីធ្លាវត្តគេវិញបងប្អូនអើយគឺមានធុងសម្រាមសម្រាប់ដាក់សម្រាមគេថាចាស់គាត់ទៅវត្តទៅអីចឹងមានសម្រាមអីទៅបោះចោលអត់ឲ្យបោះចោលផ្ដាស់ទេត្រូវតែយកទៅដាក់ក្នុងធុងសម្រាមទេបងប្អូនហ្នឹងធុងសម្រាមបងប្អូន